ឯធ្វើការច្រើនប្រាក់ខែតិចធ្វើការតិចកាត់ប្រាក់ខែឯពេលសម្ភារសួររបបពិសោធន៍ចេះច្រើនភាសាឯដល់ពេលប្រាក់ខែ150អញខ្ពើហ្មងហ៎ អេរហូបអីសិននេះ ឯស្រុកខ្មែរយើងដូចសម្បូររឿងម្លែម្លែប្លែកប្លែកដល់ឯ អ្នករត់តុកទៅណាបាត់ហើយនង ឯអ្នកផ្លន់ឡានផ្លន់អីទៀត បងហ៎បង នេះសង្ស័យលេងហ្គេម បងហ៎ GTA ខ្លាំងពេកមើលមើលទៅឯងបាទប្រកាច់យើនេះ ហេអូប៉ា អូយបែអើយអាប្រកាច់យើអាដាក់គេនេះ អីបងឯងថៃនង ឯងភ្ញាក់ចំប្រកាច់ហ៎ អីខ្ញុំមកយូរឯងបងឯងអត់ដឹងអីចុះ ថ្ងៃណាដឹងបែប្រាប់ផង បុគ្គលិកកបាញ់អីចឹងឃើញភ្ញៀវមកអត់មកទទួលភ្ញៀវ អាវល់មើលព័ត៌មានគេផ្សាយទៅ ឥឡូវខ្ញុំប្រាប់ខ្ញុំមកហូបអីនេះ អេហូបអីឲ្យចាំតិចចឹងឲ្យយកអីមកកាត់អីស៊ីអីហ៎ ដាក់អាបៀជាមួយមក អាប៊ីអស់ហើយ នឹងស្អីគេអស់អត់ហ៎ អេគាត់ត្រូវគាត់ត្រូវអស់លីងបរោយ អញ្ចឹងសុំត្រីអាំងមួយមកត្រីអាំង អេដាក់ត្រីអាំងមួយអាងាប់ ណែបងហ៎ម្លេះបងឯងថាណាគេអាងាប់ហ្នឹងហ៎ ឯងថាត្រីអាំងត្រីអាំងវាងាប់ មិនបាច់ទេឥឡូវខ្ញុំឈប់ដាក់ត្រីអាំងហើយដាក់មាន់មាន់ដុតមួយមកមាន់ដុតដុតដាក់ទឹកដូងណា អេឯដាក់មន់ដុតមួយអាស្វាត ណែពូហ៎បងឯងថាណាគេស្វិតស្វិតហ្នឹងហ៎ ឯងថាមន់វាស្វិតឯប្រកាន់ច្រើនមែនមកកបាច់នេះដឹកម្ហូបឲ្យភ្ញៀវឯងផ្ទះលេខម៉ានវិញលេខ115អូដឹងឯងអេឯបានធីបអត់វិញគេក៏ដឹងវិញនេះ តែ ទូស្តិចអុយអុយ អត់មានមនុស្សផនហ្នឹងសាប់ហ្មងណា ឯទ្វារផ្ទះចែនេះបើកចេញខាងក្រៅឯងឯងចូលខាងណាម្ដងវិញអេម្ចាស់ទេអុយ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  លឺតែកណ្ដឹងអត់ឃើញមនុស្សចឹងនេះអាណាគេមកលេងសើចអីទៀតអី អុយយយអុយឈីឈីឈីអុយយយអុយឈីវាតាវាបើកគុកកន្លែងចឹងឯងជីវាឯងចូលខាងណាម្ដងវិញឯងវាមិនណែបើកត្រូវទៀតណាអេម្ចាស់ទេអេសួរដេកអុយ ហេអញឆ្ងល់តនេះណាវិញដាក់ចុះតែកណ្ដឹងចាក់គេនេះចាំអញឃើញមុខត្រូវហ្មងហ៎ អឺយ៉ាបេកទៀតឯអញយ៉ាចោលក្បាលកាច់យោណាធ្វើទ្វារហ្នឹងហ៎ឯងក៏ទ្វារតាវាបើកុកបន្លែយើយីប៊ីឯត្រូវខាងនេះក៏ត្រូវឯខាងនេះក៏ត្រូវយីប៊ីឯងចុចចេះរត់ចេញវិញវាមិនដែរត្រូវទៀតទេអឺម្ចាស់ទេ Ha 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 ha!